សូមក្រាបថ្វាយបង្គំប្រធារានុធិរៈគ្រប់រងជាទីសក្ការៈដល់ពុទ្ធពរពីចម្ងាយនិងសូមចម្រើនពរដល់បណ្ដាញោមញាតិទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook ទាំងមូលសូមចម្រើនពរថ្ងៃនេះខ្ញុំប្រកាសអាត្មភាពគ្រាន់តែចូលរួមយោបល់ខ្លះនៅក្នុងបណ្ដាញសង្គម Facebook តិចតួចដោយយល់ទៅតាមកាលៃវីដេអូនេះគឺគ្រាន់តែជាការចូលរួមដើម្បីនឹងលើកទឹកចិត្តដល់ប្រសង់ដែលបានធ្វើការចូលរួមជាសកម្មនៅក្នុងការការពារបរិស្ថានជាមួយនឹងញោមញាតិទាំងអស់នៅក្នុងព្រៃឡង់នេះដោយយើងមើលឃើញតាមបណ្ដាញសង្គម Facebook ហ្នឹងគឺថាមានប្រសង់ជាច្រើនអង្គដែលជាសកម្មជនសង្ឃបានចូលរួមនៅក្នុងការពារបរិស្ថាននៅជាទូទៅទៅគឺថាលោកបានចូលរួមការពារបរិស្ថានជាច្រើនណាមិនមែនថាមានតែក្រុមប្រសង់ប្រមាណអង្គហ្នឹងដែលលោកចូលរួមការពារទេសូម្បីតែនៅក្នុងខេត្តប្រវីហីនៅមានលោកគ្រូអនុគុណអមីគុណខេត្តហ្នឹងក៏លោកបានធ្វើការការពារនៅបរិស្ថានហ្នឹងផងដែរនឹងចឹងបាទតាំងថាឥឡូវគាត់នឹងចង់ចោតជាសំណួរថាទី1អ្នកការពារបរិស្ថានឬប្រៃឈើហ្នឹងគឺគ្មានអំណាចហើយគ្មានកំភ្លើងគ្មានអាវុធហើយទី2អ្នកកាប់ឈើគេមានអាវុធមានកំភ្លើងមានអំណាចមានលុយបាទគាត់នឹងចង់សួរថាតើអាចការពារបរិស្ថានបានដែរឬអត់ណាក្រណអានឹងជាសំណួរទេបងជាសំណួរណាបាទឥឡូវយើងចង់ធ្វើការវិភាគមុននឹងធ្វើការវិភាគបងប្អូនអាចមើលរូបភាពខ្លះណាមើលរូបភាពខ្លះនៅក្នុងបណ្ដាញសង្គម Facebook ហ្នឹងប៉ុន្តែអាត្មាបានដកស្រង់ចេញមកគឺដើម្បីឲ្យបងប្អូនបានមើលឃើញនៅក្នុងសកម្មភាពដែលព្រះសង្ឃលោកបានធ្វើដំណើរទៅកាន់ព្រៃឡង់ណាស់ទីបងប្អូនបានមើលឃើញរូបភាពដែលបានចាក់បញ្ចាំងទាំងអស់ហ្នឹងហើយបងឥឡូវបងប្អូនមើលឃើញរូបភាពនៃការកាប់ឈើរូបភាពកាប់ឈើនេះមិនមែនព្រះសង្ឃលោកកាប់ទេណាព្រះសង្ឃលោកចាប់ឈើហ្នឹងហើយលោកបានបញ្ជាក់ថាលោកបានចាប់ឈើហ្នឹងគឺចឹងបានន័យថាពួកគេទៅកាប់ឈើដឹកទាំងគោយន់ទាំងគោយន់គឺចេញមកពីព្រៃគ្មានអ្នកណាម្នាក់ដែលទៅធ្វើការហាមឃាត់ទេណាมันអាចទៅធ្វើការហាមឃាត់បានទេបងហើយឥឡូវសួរតែប្រៃឈើយើងវាប្រសិនណាលោកគ្មានអំណាចទេសោះហើយបងប្អូនយើងដែលជាសកម្មជនការពារបរិស្ថានគឺគ្មានអំណាចគ្មានតួនាទីអីសធំដល់មិនគ្រាន់តែចូលរួមការពារបរិស្ថានទាំងអស់គ្នាប៉ុន្តែមិនត្រូវបានគេលើកទឹកចិត្តមិនត្រូវបានរដ្ឋាភិបាលរបបលោកគ្រូសានលើកទឹកចិត្តដើម្បីឲ្យជួយការពារបរិស្ថានអត់ទេមានតែការធួទុកបុកម្នេញដោយប្រការផ្សេងៗជាដើមពោះតូនគ្រាតូនទាំងភ័យទាំងខ្លាចហើយមើលគឺថារូបភាពដែលប្រសងលោកបានធ្វើដំណើរ
ចូលរួមក្នុងបរិស្ថានហើយមិនត្រឹមតែប៉ុណ្្នឹងទេបងប្អូនណាគឺប្រសង់លោកថែមទាំងថាប្រើពាក្យកម្មាច់កម្មាមក៏បានដែរគឺថាលោកបានលោកព្រះអង្គប្រមាណអង្គនោះលោកចេះដាក់បល័យសូត្របល័យឯណាដាក់ថាអានឹងពាក្យភាសាយើងថាដាក់ទំនាយអញ្ចឹងណាអីលោកសូត្រយ៉ាងម៉េចថាអ៊ុមេកំចាត់អ៊ុមេកំចាយអាណាកាប់ឈើទាំងឡាយឲ្យវិនាសសន្តិអាសីសតោឲ្យទុតិយមបេតតយមបេអញ្ចឹងណាដឹងអានឹងបល័យលោកសូត្រនឹងពោហើយប្រសងដែលលោកបានសូត្រនោះបងប្អូនមើលឃើញទាំងអស់គ្នានេះគឺប្រសងលោកសូត្រឲ្យបងប្អូនស្ដាប់បន្តិចមើលបងស្ដាប់បន្តិចមើលណាលោកសូត្រប្រាប់គាត់ថាយើងត្រូវការខ្លួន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 
ដូចជាខ្ញុំបានមើលឃើញរូបភាពបាញ់មិញបងប្រសងលោកខំប្រឹងប្រែងខ្នះខ្នែងនៃការការពារបរិស្ថានដូចគ្នាណាប៉ុន្តែយើងមើលឃើញអំពីការដែលខំប្រឹងប្រែងតើគាត់ទៅចាប់មកមកទៅចាប់អាចជួបកាប់អាចជឿនឹងមកកាប់អូទៅតែមកពីតាមវីដេអូនេះគឺណាអូមកមិនតន់មកណាមិនតន់ទៅតន់ទៅចិត្តមិនតន់ទៅឆ្អាយតន់ទៅកាយតន់ចិត្តអរែងទាំងឡាយក៏មកកាប់ធ្វើព្រោះមកវិនេះអស់ហើយអូមកស្គីស្វាហៈដឹកចាប់បាត់ហើយអូមកកំចាត់អូមកកំចាយ
ចាត់អារាកាប់ធ្វើទាំងឡាយអោវិនិសន្តិអសេស្តោទូលយ៉ាងពេលទៅយ៉ាងពេលមកយីកុំញ៉ាយនេះលឹកមិនចាយយើងមិនតែនិយាយអរអរអរទូទីយ៉ាងពេលអ៊ុមាក់កុំចាត់អ៊ុមាក់កុំចាយកុំចាត់អារាកាប់ធ្វើទាំងឡាយវិនិសន្តិអសេស្តោតាក់ទីយ៉ាងពេលអ៊ុមាក់កុំចាត់អ៊ុមាក់កុំចាយកុំចាត់អារាកាប់ធ្វើនៅស្រុកខ្មែរទាំងឡាយអោវិនិសន្តិអសេស្តោអរណាស់អ៊ីម៉ាំងសាសនារុខាំងក្រោមីទុតិយំពេអ៊ីម៉ាំងសាសនារុខាំងក្រោមីតតិយំពេអ៊ីម៉ាំងសាសនារុខាំងក្រោមីនឹងបល័យគេនឹងបល័យមោះដើមឈើដែរហើយចូលរបបមិនបល័យលយមិនបល័យសាសិទ្ធនេះបល័យដាក់ឲ្យវិនេះវិនេះអូអានេះពោះអញ្ចឹងឯងនេះ9នេះគឺជោគទេអូអានេះមិនទាន់ចិត្តអូគ្រូមិនទាន់ចិត្តមកគ្រូមកមិនទាន់ចិត្តឲ្យគេឈប់កាប់មកឈើនឹងមកកាប់អូទៅអូអូមកមិនទាន់មហាមិនទាន់ទៅមិនទាន់ទាំងចិត្តមិនទាន់ទាំងឆ្អឹងមិនទាន់ទាំងកាយមិនទាន់ចិត្តអរែងទាំងឡាយក៏មកកាប់ឈើពោសុំចម្រើនពោមិនមែននេះគ្រាន់ថាបច្ចេកទេសនៃការចាក់សំឡេងនិងចាក់រូបភាពហ្នឹងគឺថាវាមិនបានដូចចិត្តណាពោប្រកាន់ថាមិនអីទេដោយសារទី1គ្រាន់តែចង់បង្ហាញថាការចូលរួមនៃការការពារបរិស្ថានរបស់ប៉ុនប្រសងលោកបានចូលរួមជាសកម្មជាមួយនឹងញោមយិនអញ្ចឹងដែរប៉ុន្តែយើងមើលឃើញថាវាអត់មានអំណាចណាអត់មានអំណាចហើយការចូលរួមគឺថាយើងមើលឃើញគឺថាចំណាយទាំងពេលវេលាចំណាយទាំងកាយចំណាយទាំងចិត្តចំណាយទាំងគំនិតអីទាំងអស់ទាំងធនធានទាំងអស់នោះគឺថាខំចូលរួមប្រឹងប្រែងណាគឺថាហើយប្រសងទាំងអស់នោះគឺជាបណ្ដាញប្រសងឯករាជ្យដែលក៏មុនពីដឹកនាំដោយលោកបុត្របន្ទែងហើយឥឡូវនេះគឺថាដឹកនាំដោយលោកអង្គសេងប៉ុន្តែដូច្នេះបានជាលោកទៅចូលរួមនៅក្នុងការពារបណ្ដាញនៃការបរិស្ថានទាំងអស់ហ្នឹងចម្រើនពោះប៉ុន្តែវាដូចថាมันអាចការពារបានពោះពីព្រោះគេអត់ផ្ដល់សិទ្ធិអត់ផ្ដល់ឱកាសឲ្យហើយឥឡូវយើងក្លែកមើលអ្នកកាប់ឈើណាសិទ្ធិតែអង្គញាសិទ្ធិតែជាមន្ត្រីតូចធំសិទ្ធិតែផ្កាយរះលើស្មាអីទាំងអស់ពោះប៉ុន្តែពួកគេនៅតែបន្តបំផ្លាញបរិស្ថាននៅតែបំផ្លាញការកាត់ព្រៃឈើទាល់តែរលីងគ្មានសល់តែម្ដងពោះណាពីព្រោះពួកគេអត់មានសោកស្ដាយទេពួកគេអត់មានសោកស្ដាយចំពោះការកាប់បំផ្លាញព្រៃឈើនឹងទេដោយសារថាពួកគេមានបំណងចង់បំផ្លាញប្រទេសកម្ពុជានឹងពីព្រោះយើងដឹងទាំងអស់គ្នាដឹងយ៉ាងម៉េចដឹងថាការដឹកនាំប្រទេសរបស់ប៉ុនលោកហ៊ុនសែនហ្នឹងគឺលោកនិយាយតែមាត់លោកស្រឡាញ់តែមាត់ស្រឡាញ់ជាតិតែមាត់ស្រឡាញ់បរិស្ថានតែមាត់ប៉ុន្តែត្រង់ការអនុវត្តវាអត់មានអនុវត្តបានទៅលើគោលការណ៍នៃគណៈបកប្រឆាំងតែប៉ុណ្ណឹងពូអានឹងយើងមើលឃើញណានឹងបើគណៈបកប្រឆាំងហ៊ាន
អតាកំរើចាប់កំរើបាញ់កំរើសម្លាប់ប៉ុន្តែបើសិនជាបពពួកអ្នកដែលគ្រប់គ្រងគណៈបពវិជនទាំងអស់មានសិទ្ធិមានអំណាចនៅក្នុងការកាប់ឈើការកាប់បំផ្លាញគ្រប់បែបគ្រប់យ៉ាងទាំងអស់ឥឡូវយើងទៅមើលក្នុងព្រៃទាំងអស់គ្នាមើលបងបើនិយាយនៅក្នុងព្រៃវិញបងប្អូនដឹងហើយថាពីមុនដើមឈើសុទ្ធតែមកអោប2អោប3អោប4អោប5 6អ្នកក៏អោបមិនជុំណាប៉ុន្តែឥឡូវបងប្អូនទៅមើលមើលមានឈើប៉ុណ្ណាដើមឈើតូចដើមឈើធំហ្នឹងគឺទៅអស់រលីពីមុនប្រហែលឆ្នាំមុនយើងឃើញថាមានដើមឈើនឹងសល់ច្រើនដែរប៉ុន្តែក្រោយពីអឺលោកសៅសុខាអគ្គមេបញ្ជាការរបស់ពលលោកហ៊ុនសែនហ្នឹងគឺថាលោកហ៊ុនសែនបានបញ្ជាឲ្យយកឧត្តមភិកច្ចៈយកបេយកអីយកទៅដើម្បីនឹងគេហៅថាកាប់អឺបង្ក្រាបពាក្យគាត់ថាបង្ក្រាបអឺបាត់ល្មើសព្រៃឈើណាហ្នឹងហើយប៉ុន្តែអត់អត់ទេក្រំតែយកឧត្តមភិកច្ចៈហ្នឹងយកទៅជីកកាត់ឈើអើលើឈើហ្នឹងលើព្រៃហ្នឹងគ្រាន់តែចង់ដឹងថាតើទំហំនៃឈើហ្នឹងវានៅប៉ុន្មានអស់ប៉ុន្មានហើយត្រូវកាប់បន្ថែមប៉ុន្មានអញ្ចឹងបានន័យថាទៅមើលឃើញតែឈើធំធំដើម្បីកាប់តែប៉ុណ្្នឹងទេវាអត់មានឃើញការបង្ក្រាបទេអត់មានឃើញអញ្ចឹងហើយអញ្ចឹងបានន័យថាបទបញ្ជារបស់ប៉ុនលោកហ៊ុនសែនហ្នឹងគឺថាដូចជាអត់មានន័យអត់មានប្រយោជន៍អត់មានខ្លឹមសារអីទាល់តែសោះពួកចឹងបានតែពួកគេដឹកនាំប្រទេសដើម្បីនឹងបំផ្លាញប្រទេសហ្មងបងនិយាយចឹងបងអាឡោះបងគិតមកថាចាំឯងបានតែដឹកនាំប្រទេស30 40ឆ្នាំទៅជាបំផ្លាញប្រទេសទៅវិញបំណងនៃការនិយាយពជាពិធនបងប្អូនដឹងទាំងអស់គ្នាថាគាត់ការពាជាតិការពាមាតុភូមិការពាសន្តិសុខជូនពជារដ្ឋបរតអានឹងគឺជាសម្ដីជាទ្រឹស្ដីប៉ុន្តែដល់ការពិតសួរថាតើការអនុវត្តរបស់ប៉ុនពួកគេនឹងគឺថាបានជំរុញប៉ុន្មានបើនិយាយអំពីបរិស្ថានទូទាំងប្រជាជាតិកម្ពុជាវិញកាលពី20 30ឆ្នាំមុនបងប្អូនដឹងហើយថាទោះបីជាស្រុកនោះសង្គ្រាមស្រុកមិនតាន់សន្តិភាពយ៉ាងណានោះក៏យើងមិនអសบายចិត្តទេពេលហ្នឹងប៉ុន្តែគាត់ថាព្រៃឈើមានច្រើនបើនិយាយតាមព្រៃភ្នំវិញអភ្នំនៅគ្រប់ទីកន្លែងក្នុងខេត្តណាខេត្តណាកណ្ដីគឺថាមានដើមឈើតូចដើមឈើធំនៅព្រៃភ្នំគឺពេញនឹងអស់សូម្បីតែស្រុករបស់ប៉ុនអាត្មាហ្នឹងគឺចេញទៅក្រោយបន្តិចហ្នឹងក៏មានដើមឈើអគ្រប់បែបគ្រប់យ៉ាងទាំងអស់បើឥឡូវមានអត់มันមានទីបងប្អូនមានតែពួកអ្នកដែលគេបំផ្លាញបរិស្ថានគេចាប់យកភ្នំកាប់ព្រៃឈើឈូកកំពូលភ្នំអីជាដើមដើម្បីលក់យកជាចំនួនខ្ញុំប៉ុន្តែសួរថាតើគេការពារឲ្យអត់ថាអត់មានប៉ុន្តែប្រជារាស្ត្រនៅក្នុងតំបន់ហ្នឹងដែលត្រូវរស់នៅក្នុងជុំវិញហ្នឹងត្រូវមានសិទ្ធិក្នុងការការពារប៉ុន្តែមិនហ៊ានទេខ្លាចត្រូវដំបងប្រនុំបើយើងទៅការពារមិនអោយគេធ្វើគេវាយយើងគេធ្វើបាបយើងអញ្ចឹងឥឡូវយើងប្រៀបធៀបថាពីមុនមានគណៈបពប្រឆាំងអាចជួយផ្ដល់គំនិតជួយផ្ដល់យោបល់ជួយចុះទៅមើលការពារខ្លះតលពេលឥឡូវនេះបងប្អូនឃើញថាអស់គណៈបពប្រឆាំងត្រូវបានរបបគ្រប់គ្រងទីក្រុងពេញរំលាយអស់តើ
មានគណៈបកណាមានក្រុមណាដែលខំប្រឹងប្រែងទេសូមបីតែបងប្អូនយើងដឹងហើយថាប្រជាពលរដ្ឋរបស់យើងក្រណកាពីលំនៅឋានក្រណកាពីដីផ្ទះសម្បែងរបស់ពឹងខ្លួនហ្នឹងការពីមិនទាំងជាប់ផងពីព្រោះអាជ្ញាធរពីស៊ីសំណោប្រព្រឹត្តអំពើពុករលួយបោះម្លោះហើយធ្វើអីក៏អត់កើតធ្វើអីក៏អត់កើតដែរអាហ្នឹងវិញអញ្ចឹងណាហើយបានជាប្រសងលោកខំចូលរួមនៅក្នុងការពីបរិស្ថានទាំងអស់ហ្នឹងគឺថាដើម្បីជាប្រយោជន៍ដល់សង្គមទាំងអស់គ្នាហ្នឹងប៉ុន្តែយើងដឹងហើយទាំងអស់គ្នាថាការទៅចុះចំណាយពេលវេលាដើម្បីការពីបរិស្ថានបានត្រឹមតែចុះទៅតែប៉ុណ្្នឹងទេតែការអនុវត្តការចាប់ឈើការរឹបអូសឈើការដើម្បីធ្វើរសាប្រៃឈើនឹងឲ្យមានយ៉ាងណាក៏ដោយនោះរហូតមកដល់សប្តាហ៍ថ្ងៃហ្នឹងឃើញថាលោកខំប្រឹងប្រែងពិតមែនប៉ុន្តែឈើក៏អត់សល់ដែរអត់សល់ទេគេត្រូវកាប់រុករៀនយកដីយកធ្លីទាំងអស់ណាដើម្បីអីគេបំផ្លាញប្រៃឈើអស់ហើយគេថានឹងប្រៃរិចរិលតាមច្បាប់របស់ពួកគេគេត្រូវឲ្យយើងធ្វើអីដល់ដីសម្បទាន99ឆ្នាំមកជាដើមអញ្ចឹងទៅអានឹងវាជាបញ្ហាមួយដែលយើងមើលឃើញនៅក្នុងសង្គមសពថ្ងៃនេះប៉ុន្តែសួរថាតើអ្នកដែលកាប់ឈើដែលមានអំណាចទាំងអស់ហ្នឹងពួកគេអាចខ្លាចចំពោះពលរដ្ឋដែលគ្មានអំណាចទេគេអត់ខ្លាចទេបងប្អូនគេអត់ខ្លាចទេណាទោះបីជាប្រសងក៏ដោយមហាជនទៅច្រើនយ៉ាងណាក៏ដោយពីព្រោះពួកមហាជននិងប្រសង់ទៅទាំងអស់នោះអត់មានសិទ្ធទេសូម្បីតែពឹងពាក់តអាជ្ញាធរអីនឹងឲ្យជួយអន្តរាគមន៍ក៏ពិបាកនៅក្នុងការជួយនឹងផងដែរពីព្រោះអ្នកដែលទៅនឹងវាអត់មានតួនាទីវាអត់មានអីទាំងអស់ម្ល៉ោះហើយក្រំតែចង់ចូលរួមដើម្បីការពារបរិស្ថានជាមួយគ្នាតែប៉ុណ្ណឹងហើយប្រសិនបើមានអាជ្ញាធរជួយជ្រោមជ្រែងទៀតមានន័យថាយើងអាចការពារបានប៉ុន្តែដល់ពេលទៅពួកគេអត់បានជួយជាគំនិតជួយជាយោបល់អីមានតែធ្វើទុកបុកម្នេញបន្ថែមនេះគឺជាបញ្ហាមួយដែលយើងមើលឃើញនៅក្នុងចំពោះអ្នកដែលការពារបរិស្ថានស្រឡាញ់បរិស្ថានគ្មានអំណាចគ្មានអាវុធគ្មានកំភ្លើងហើយរីឯអ្នកកាប់ឈើវិញមានអំណាចផងមានកំភ្លើងផងមានទាំងកម្លាំងប្រដាប់អាវុធគ្រប់បែបគ្រប់យ៉ាងទាំងអស់ដូច្នេះយើងមើលឃើញថាទំនោរឬគេហៅថាទម្រង់នៃការពារបរិស្ថានរស់នៅក្នុងសម័យសពថ្ងៃនេះបច្ចុប្បន្នដែលដឹកនាំដោយលោកហ៊ុនសែនដែលគេហៅថាសម្ដេចតេជោហ្នឹងមិនអាចការពារបានទេបងប្អូនមិនអាចការពារបានទេហើយនៅក្នុងតំបន់អភិវឌ្ឍសេដ្ឋកិច្ចដែលពួកគេបានបំផ្លាញបរិស្ថាននៅក្នុងព្រៃឡង់ដូចយើងបានដឹងហើយហ្នឹងណាបងប្អូនគឺអតីតសម្បទាន99ឆ្នាំនៅគេកាប់បំផ្លាញព្រៃឈើហ្នឹងបងប្អូនគេ3-4មួយឆ្នាំពីរក្រោយដែលបងប្អូនទៅមើលទៅគឺថាឃើញសិទ្ធិផ្ទះយួនដែលធ្វើនៅហ្នឹងគេធ្វើជាជួជាជួជាជួយើងបានន័យថាគេរុករៀនទៅទៀនយកដីនឹងដើម្បីសម្រាប់ទៅបរទេសតែប៉ុណ្្នឹងបងចោះប្រសិនបើរដ្ឋាភិបាលលោកការពារបរិស្ថាន
ទាំងអស់នឹងឲ្យវាល្អទៅពជារះស្រឡាញ់ងប់បងស្រឡាញ់ងប់ព្រោះឥឡូវយើងមើលគុណសម្បត្តិមួយចំនួនដែលលោកហ៊ុនសែនដែលលោកបានធ្វើលោកលើកតែមួយចំណុចអំពីការពារសន្តិភាពជូនដល់ពជារះដែលខ្លួនរកបានប៉ុណ្្នឹងណាតែមួយចំណុចប៉ុណ្្នឹងឲ្យយើងការពារបរិស្ថានដល់ប៉ុណ្្នឹងប្រាប់ពជារះនិយាយពីស្រឡាញ់ងប់ហ្មងបងណាណាតើណាក៏ស្រឡាញ់នឹកឃើញហ៊ុនសែនបង្ហូតដែរបងប៉ុន្តែត្រង់ថាគេដឹកនាំដោយពួកគេមិនរក្សានៅក្នុងការពារជាតិការពារបរណភាពអីជាដើមចង់ឲ្យរះគ្រប់គ្រងបែបហ្មងណាចង់ឲ្យរះទៅបោះឆ្នោតឲ្យហ្មងបើសិនជាយើងអត់ស្រឡាញ់ជាតិខ្លួនឯងផងហ្នឹងអត់ស្រឡាញ់ប្រទេសខ្លួនឯងផងហ្នឹងបណ្ដែតបណ្ដោយឲ្យគេមករុករៀនទន្ទ្រានយកដីរបស់ប្រជាខ្លួនឲ្យអង្គការឲ្យមន្ត្រីឲ្យមេធាហានធ្វើជាឈ្មោះឈើពុកអលួយកាប់បំផ្លាញព្រៃឈើខ្លួនឯងជាដើមអញ្ចឹងបងប៉ុន្តែសួរថាធ្វើបែបហ្នឹងឲ្យវិជារះស្រឡាញ់បែបម៉េចប៉ុន្តែសួរថាពួកហ្នឹងដែលទទួលស្គាល់ថាការកាប់បំផ្លាញព្រៃឈើដែលអត់ដែលមានអត់មានទេបងប្អូនការគម្រាមរបស់ប៉ុនហ៊ុនសែនបានត្រឹមតែនិយាយគម្រាមហើយចោលទៅទេយេអញ្ចឹងវាផ្ទុយវាផ្ទុយទៅថាប្រសិនបើជនណាមួយដែលគេដឹងថាជាអ្នកគាំទ្រគណៈបកប្រឆាំងកុំថាឡើយទៅកាប់ដើមឈើប្រពន្ធក៏ដៃទៅសូមបីតែដើមបបោះប្រពន្ធកូនដៃបងប្អូនណាគេចាត់ចូលជាបាត់រមើព្រៃឈើបាត់ទៅហើយគេទៅវៃខ្នោះបានតែរបបសក់ថ្ងៃនឹងហេតុម៉េចបានជាទៅជាអញ្ចឹងទៅណាហើយអត់មើលទេគឺអត់មើលថាតើប្រជារាស្ត្ររបស់ពលយើងគ្នាមានអីបើចង់បានអីអញ្ចឹងគ្នាអត់ចង់បានអីទេគ្នាគ្មានអំណាចគ្នាគ្មានតួនាទីគ្នាគ្មានអីទាំងអស់ណាក្រំតែចង់បានការរក្សាបរិស្ថានមួយដើម្បីជាប្រយោជន៍ដល់ជាតិពីព្រោះបរិស្ថានរបស់ពលយើងនឹងមិនមែនគ្រាន់តែទៅទៅនឹងកើតណាមិនមែនគ្រាន់តែទៅទៅនឹងកើតមាន3ឆ្នាំដើមឈើនឹងបានប៉ុនមកអោមែនទេណារាប់រយឆ្នាំបើយើងនិយាយអំពីព្រៃឡង់វិញគឺថារាប់រយសតវត្សមកហើយមិនត្រឹមតែ3-4ថ្ងៃទេបងប្អូនព្រៃភ្នំហ្នឹងមិនត្រឹមតែ100ឆ្នាំ200ឆ្នាំដែលវាដុះបានប៉ុណ្្នឹងណារាប់រយរាប់ពាន់ឆ្នាំមកហើយព្រៃទាំងអស់ហ្នឹងមិនធម្មតាទេមកការកើតប៉ុណ្្នឹងហើយដល់ពេលមកដឹកនាំរយៈកាល20 30ឆ្នាំ40ឆ្នាំរបស់ប៉ុនលោកអ៊ុនសែនអួតទៅខ្លួនឯងដឹកនាំប្រទេសរីចម្រើននៅក្នុងចំណោមមេដឹកនាំខ្មែរនៅក្នុងចំណោមមេដឹកនាំនៅអាស៊ីជាដើមហ្នឹងបងប្អូនបោកតាទេចេះកហកគេតាទេចេះហ្មងយ៉ាអញ្ចឹងសូត្រារះស្រឡាញ់ដោយប្រការណាដោយប្រភេទណាបើយើងអត់ស្រឡាញ់ជាតិខ្លួនឯងបងមេដឹកនាំហ្នឹងតលតពេលគេថាគេរិះគន់ទៅថាគេនឹងប្រឆាំងហើយចោតប្រកាន់គេថាគេនឹងលាបពណ៌ថាគេនឹងចង់ធ្វើអបគមថាគេនឹងគឺថាជាចារកម្មថាជាអ្នកប្រឆាំងថាបដិវត្តពណ៌អីប
បងប្អូនគិតមើលបានដៃរបបអីកោសាហាវខូខូមហ៎រកកលសម្រាប់ពលរដ្ឋខ្លួនឯងបើពលរដ្ឋបរទេសដោយយួនចិនវិមយោដីយោធ្លីធ្វើបាបខ្មែរជាដើមនោះបើសិនជារបបនេះការពារដោយជាវ័យសម្រាប់ខ្មែរគ្នាឯងធ្វើបាបខ្មែរគ្នាឯងមិនដឹងថាប្រទេសនឹងវិរិយចម្រើនដល់ណាទេបងប្អូនណាអាហ្នឹងបងប្អូនប៉ុន្តែអ្នកដែលគេកំទ្រគណៈបព្វជិជនផ្កាប់មុខហ្នឹងគឺថាឲ្យតណានណារិះគន់ប៉ះពាល់ដល់កន្លែងហ្នឹងมันបានដៃខាត់ពោះมันបានគេខឹងគេហ្មងគេថាយើងនឹងរិះគន់មិនមើលគ្មានមានភ្នែកឲ្យមិនមើលអភិវឌ្ឍរិះចម្រើនមកប៉ុណ្ណឹងហើយផ្ទះថ្មជ្រោងច្រាំងថាផ្ទះថ្មជ្រោងច្រាំងហ្នឹងគេឃើញហើយមិនថាគេមើលមិនឃើញទេប៉ុន្តែសួរថាផ្ទះរបស់ប៉ុណ្ណាវិឡារបស់ប៉ុណ្ណាណាហើយរដ្ឋាភិបាលជិះពាក់គេប្រមាណ10,000,000 ដុល្លារទៅហើយចឹងបានមកពីណាអាហ្នឹងអាកើតយើងមើលឃើញប៉ុន្តែសួរថាជាកម្មសិទ្ធិរបស់ប៉ុណ្ណាណាសេចក្ដីយួនណាបងប្អូនណាបងជឿបងប្អូនទៅដូចផ្ទះសំណាក់20 30ផ្ទះសំណាក់ខ្មែរមានតិចហ្នឹងមិនអត់ទេប៉ុន្តែមកខ្មែរមានតិចជាម្ចាស់កម្មសិទ្ធិហ្នឹងប៉ុន្តែកាលប្រឹងសិទ្ធិតែជាពួកវិនិយោគចិនហើយនឹងយួនទាំងអស់ពូអាហ្នឹងរឿងពិតចឹងប៉ុន្តែសួរថាតើយើងវិនិច្ឆ័យអីខ្លះនៅក្នុងសុខយើងវាវិនិច្ឆ័យអីខ្លះព្រំដែនបងប្អូនណាអន្តរប្រវេសន៍ពេញបើនិយាយពីរ៉ែអាលីបើនិយាយពីប្រេងឈើអាលីបើនិយាយប្រេងភ្នំអាលីនេះឥឡូវយើងចូលទាំងពីរហ្នឹងយកមកធៀបគ្នាថាតើអតីតកាលអភិវឌ្ឍរបស់ប៉ុនហ៊ុនសែនដែលធ្វើមកនេះយើងមិនបដិសេធទេហ៎យើងមិនបដិសេធទេប៉ុន្តែសូមតែអាការអភិវឌ្ឍមកដែលថាខ្លួនបានធ្វើច្រើនហើយប្រមាណនេះហើយនឹងអវិនិច្ឆ័យយើងមកប្រៀបធៀបគ្នាមើលថាតើមួយណាដែលច្រើនជាងមួយណាដែលច្រើនជាងអានេះយើងធ្វើការប្រៀបធៀបអញ្ចឹងយើងមិនតែចិត្តតែផ្កាប់មុខតែទៅស្រឡាញ់គណៈបពប្រឆាំងផ្កាប់មុខអីមែនទេមែនយើងទៅស្រឡាញ់កម្មសខាស្រឡាញ់សំរងស៊ីផ្កាប់មុខអីយើងមែនទេបងប្អូនច្រើនជាងហ្នឹងមែនកុំថាទេទៅស្រឡាញ់កម្មសខាផ្កាប់មុខទៅស្រឡាញ់សំរងស៊ីផ្កាប់មុខអីយើងចាញ់បោកសំស៊ីកម្មសខាទៅស្រឡាញ់គណៈបពប្រឆាំងផ្កាប់មែនទេបងប្អូនណាពីព្រោះយើងមើលឃើញចឹងទាំងអស់គ្នាឥឡូវយើងប្រៀបធៀបអាការរីចម្រើនរបស់ប៉ុនការដឹកនាំរបស់ប៉ុនរបបគ្រប់គ្រងទីក្រុងភ្នំពេញហើយនឹងការបាត់បង់អញ្ចឹងសូថាមួយណាច្រើនជាងពីព្រោះយើងមើលឃើញថាអាការបាត់បង់នឹងមួយច្រើនជាងការបាត់បង់នឹងច្រើនជាងមិនមែនធម្មតាទេបងប្អូនណាមែនធម្មតាទេហើយអាការបាត់បង់ទាំងអស់នឹងរួចហើយនឹងមិនមែនត្រឹមតែបាត់បង់ធម្មតាឯណាដីនឹងបានផ្ដល់សម្បត្តិឲ្យទៅយួនចិន99ឆ្នាំជាពិសេសផ្ដល់ឲ្យយួន99ឆ្នាំក្រុមហ៊ុនយួនបងណាអា99ឆ្នាំហ្នឹងឲ្យបងប្អូនទៅមើលតាមប្រសាសន៍របស់ប៉ុនលោកបណ្ឌិតកែមលីដែលការគាត់នៅរស់គាត់បានទៅចោះធ្វើកម្មសិក្សាថាអាដី99ឆ្នាំនេះយួនវាជន់ជាតិវាយកមកដាក់ពេញទៅហើយហ្នឹងណាកន្លែងយួនហ្នឹងកន្លែងខ្លះយកជន់ជាតិរាប់រយរាប់ពាន់នេះឯហ្នឹងហើយ
វាមានកោបំណងដាក់មហិតតាណា2គ្រួសារ3គ្រួសារឯណាទៀតហ្នឹងអញ្ចឹងបានន័យថាវាស្មើនឹងកាលពីចំនួនពលពតកាលពីចំនួនពលពតបងប្អូនដឹងហើយថាគេអាហ្នឹងយើងមិនបានមើលឃើញទាំងស្រុងគេប៉ុន្តែចំនួនពលពតវាល្បីអំពីបញ្ហាថាអឺក្នុងចំណោម100សកេតុកស្ត្រីក្នុងមកភូមិ100អ្នក1000អ្នកមិនដឹងទេដល់ឯកយោជនជាតិយួនឬចិននេះយកមកប្រកាសពូជណាហើយភូមិក្នុងមកភូមិគេដាក់អឺមានយួនមានខ្មែរមានយួនមានខ្មែរអញ្ចឹងអីអញ្ចឹងបានជាចំនួននោះគឺថាមានការកាប់សម្លាប់ដោយសារការលៀបពួរក្នុងលក្ខណៈបែបហ្នឹងប៉ុន្តែក្នុងសម័យបច្ចុប្បន្ននេះមិនមែនជាការលៀបពួរទេបងប្អូនដែលនៅស្រុកខ្មែរនៅជុំវិញនៃតំបន់ដែលដីសម្បត្តិហ្នឹងបងប្អូនដឹងខ្លួនឯងបងប្អូនមើលឃើញទាំងអស់ហើយអញ្ចឹងអាហ្នឹងវាជារឿងពិតដែលយើងបានមើលឃើញទាំងអស់គ្នាហើយបងប្អូនទាំងអស់ហ្នឹងសិក្សានៅក្នុងសកម្មភាពហ្នឹងទៅអញ្ចឹងបានគេថាពួកដែលអ្នកដែលរិះគន់ទាំងអស់ហ្នឹងគឺពួកគេមិនមែនលៀបពួរទេណាពួកគេមិនមែនលៀបពួរទេគឺយើងបានផ្ដល់ដីសម្បត្តិ99ឆ្នាំឲ្យទៅចិនឲ្យទៅយួនមែនបងហើយនៅក្នុងលក្ខណៈ99ឆ្នាំបើយើងនិយាយអំពីត្រឹមតែជាលក្ខណៈសាមញ្ញធម្មតាអន្តរប្រវេសយួនវាមករស់នៅស្រុកខ្មែរមិនបាច់ថារស់នៅលើដីសម្បត្តិ99ឆ្នាំផងយើងដេញវាមិនទៅផងបើចុះតម្រំនឹងវាមានអាច្បាប់មួយដែលគេធ្វើការអភិវឌ្ឍនៅក្នុងស្រុកខ្មែរអាដី99ឆ្នាំបងប្អូនគិតទៅសួរថាតើវាសុខចិត្តវាវិលត្រឡប់ទៅស្រុកវិញដែរឬអត់ហើយនៅក្នុងដីរបស់ពលវាបើយើងគិតអំពីបញ្ហាការបាត់បង់ទាំងអស់នៅក្នុងព្រៃឡង់ព្រៃអីតំបន់ផ្សេងផ្សេងដែលសិតជាមានព្រៃដែលពូយកាន់កាប់ហើយនៅហើយហ្នឹងណាដេញវាដោយវិធីណាបើយើងគ្រាន់តែចូលទៅមើលអាការកាប់បំផ្លាញព្រៃឈើហ្នឹងយើងចូលមិនបាននឹងផងហ្នឹងដីរបស់ពលវាហ្នឹងដីវាហើយអញ្ចឹងបានជានៅក្នុងខេត្តកាចេះបងប្អូនហ្នឹងហើយគេសុខចិត្តលក់ឲ្យទៅក្រុមហ៊ុនគេធ្វើការអភិវឌ្ឍឲ្យយូរនៅចិនហ្នឹងទៅអញ្ចឹងយើងវាហិនហោចអញ្ចឹងហ៎ប៉ុន្តែយើងឆ្ងល់ទៅចុះហេតុអីបានជាលោកហ៊ុនសែនលោកមិនស្រឡាញ់ប្រទេសរបស់ពឹងខ្លួនឯងហើយនិយាយតែមាត់ណាហើយបើសិនបើលោកហ៊ុនសែនលោកដឹកនាំលោកស្រឡាញ់ជាតិដូចលោកដែលលោកនិយាយហ៎ប្រជារាស្រឡាញ់ហ៊ុនសែនងប់មកបងណាគ្មានសមរងស៊ីគ្មានកម្មសុខាយណាមកចង់យកប្រជែងបានទេសូម្បីតែសមរងស៊ីកម្មសុខាក៏កោតសរសើរក៏គោរពដែរប៉ុន្តែដោយសារអីការដែលគេមិនគោរពការដែលគេមិនធ្វើតាមលោកហ៊ុនសែននឹងមកអំពីលោកហ៊ុនសែនលោកយកលោកបំពេញតែបំណងចិនចិត្តរបស់បញ្ញួននឹងចិនតែប៉ុណ្្នឹងទេណាអាហ្នឹងយើងមិនថាណាអារបស់បងគិតទៅបងប្អូនមើលហើយយើងមើលឃើញគម្រោងនៃកម្មវិធីនៃការអនុវត្តច្បាប់របស់ប៉ុនគេហើយបើសិនជារឿងរ៉ាវនោះវាធ្លាក់លើខ្មែរបើឥឡូវយើងនិយាយអំពីថាក្នុងអំពើអាក្រក់ទៅចោះថានិយាយអំពីពលរដ្ឋខ្មែរមួយក្រំទៅជាចោរឆក់ណាបងប្អូនអាចោរយើងមិនកាន់ជើងទេយើងអត់កាន់ជើងទេវាគួរតែអនុវត្តគួរតែបីតតធាក់អញ្ចឹងឯងប៉ុន្តែសួរថាវាស្មើគ្នាហើយអត់ក្នុងករណីបើចាប់យួនបានជាចោរឆក់វិញឬចិនជាចោរឆក់វិញ
បងប្អូនដែលឃើញគេធ្វើហ៊ានវៃទេហ៊ានតតហ៊ានធាក់ទេយើងចង់ឲ្យពីគេហៅថាវាតុល្យភាពនឹងគ្នាកុំឲ្យគេថាធ្វើបាបទៅខ្មែរណាកុំមកធ្វើបាបទៅខ្មែរណាអំពើអាក្រក់យើងមិនគ្រប់គ្រងទេចាប់ចោះអនុវត្តចោះប៉ុន្តែសួរថាបើយួនអញ្ចឹងវិញមានគេធ្វើទេអត់ឃើញអត់ឃើញណាគេដឹងថាអានឹងយួនបលីមកកាងពឹបដឹងអានឹងចិនបលីមកកាងពឹបពឹបប៉ុន្តែបើសិនជាខ្មែរណាអនុវត្តភ្លាមតតចាប់តតធាក់សុទ្ធតែបលីនៅឯណាអត់មានទេបងប្អូនណាដូច្នេះយើងមើលឃើញទម្រង់នៃការអនុវត្តហ្នឹងគឺវាជាបញ្ហាមួយដែលយើងពិបាកនឹងទទួលយកនៅក្នុងចំណុចនៃបញ្ហាដែលការអនុវត្តច្បាប់ហ្នឹងអញ្ចឹងវិលត្រឡប់មកវិញនៅត្រង់ចំណុចថាអ្នកកាប់ព្រៃឈើបំផ្លាញព្រៃឈើមានអំណាចមានបលិទ្ធមានទាហានណាប៉ុន្តែអ្នកការពារព្រៃឈើពីពលរដ្ឋមានប្រសង់មានអីជាដើមហ្នឹងគ្មានអំណាចទេគ្មានអាវុធនៅក្នុងដៃទេយើងមើលឃើញការខិតខំយ៉ាងសម្បើមរបស់ប៉ិនប្រសង់ដែលលោកសុកចិត្តណាលូនចូលព្រៃជាមួយគ្នាការពារព្រៃជាមួយគ្នាហ្នឹងបានក្រំតែជារូបភាពមួយឲ្យល្អមើលតែប៉ុណ្្នឹងទេណាឲ្យតែល្អមើលខំមែនប៉ុន្តែយើងមើលគេថាក្រំបានទៅណាល្អមើលហេតុអីបានគេថាអាត្មាលោកខំបើប៉ុណ្្នឹងថាលោកទៅជាបានធ្វើនៅល្អមើលពីព្រោះបាក់យើងកណតោមានការសោកស្ដាយបានត្រឹមទៅចូលរួមក្នុងការសោកស្ដាយមើលដើម្បីនឹងការពៀបរដ្ឋាប៉ុន្តែត្រង់នេះអនុវត្តវាអត់មានបើយើងអ្នកចូលរួមនោះគឺយើងចូលទៅធ្វើការអនុវត្តហើយបើយើងទៅចូលអនុវត្តមើលហើយប៉ុន្តែសួរថាតើវាប្រេឈើនឹងវាគង់ហើយអត់បានន័យថាយើងចង់ឲ្យព្រៃឈើនឹងវាគង់វងទាំងអស់គ្នានឹងដើម្បីខំប្រឹងទាំងអស់ហ្នឹងប៉ុន្តែចុះបើខំទៅហើយនឹងវាអត់នៅហ៎វាទៅជាវិនាសទៅវិញអញ្ចឹងបានន័យថាបានត្រឹមតែល្អមើលទៅប៉ុណ្្នឹងបោះបានទៅប៉ុណ្្នឹងមានន័យបើយើងទៅការពារបានដែរហ្នឹងបោះព្រៃឈើគេកាប់ទៅតែកាប់ដដែលយើងបានគ្រាន់តែជុលមើលមានអីដែលត្រូវគេហៅថារសារការពារបានអញ្ចឹងមិនមែនថាជាការរិះគន់អីចំពោះអ្នកដែលតកាពីបរិស្ថានដើម្បីបើកដៃឲ្យឈ្មោះទុច្ចរិតដើម្បីបើកដៃឲ្យពួកទាហានពួកអីកាប់បន្តទេមែនទេយើងចង់ឲ្យចូលរួមការអនុវត្តទាំងអស់គ្នាចង់ឲ្យអ្នកមានអំណាចឬរដ្ឋាភិបាលឬក៏គេហៅថារបបគ្រប់គ្រងទីក្រុងភ្នំពេញហ្នឹងណាផ្ដល់ឯកសិទ្ធិដើម្បីឲ្យអ្នកណាដែលគេការពីបរិស្ថានជំនួសរដ្ឋាភិបាលនឹងទៅណាឥឡូវបើថាប្រសង់លោកមានឱកាសនៅក្នុងការពៀបរដ្ឋាភិបាលដល់តួនាទីដល់កងកម្លាំងប្រដាប់អាវុធមួយចំនួនណាជួយការពៀប្រសង់ទៅអញ្ចឹងអានឹងវារួយខ្លួនវាសារកុំវងអញ្ចឹងសោះថ្ងៃហ្នឹងគឺប្រសង់ដែលលោកទៅការពៀហ្នឹងបានត្រឹមតែចំណាយពេលវេលាទៅថាអត់ប្រយោជន៍ហ្មងថាអញ្ចឹងបងពីព្រោះខំទៅចង្អប់ខំទប់ស្កាត់ចង្អប់ប៉ុន្តែស្រាប់តែដល់វិលត្រឡប់មកវិញគេកាប់អត់ដែលអាដើមឈើនឹងទោះបីជាទៅខំលើកបល័យមកឯណាអ៊ីម៉ាំងសាសនៈរុកខាំងក្រោមីឯណាជាដើមថាជាបល័យបំពោះ
អលោកខំប្រឹងប្រែងធ្វើបល័យដាក់ទំនាយណាចង់ឯណាដាក់បន្ទន់ចិត្តតើឯណាខំរកវិធីច្រើនណាស់ប៉ុន្តែវិធីទាំងអស់ហ្នឹងគ្រាន់តែជាវិធីតែមួយតែប៉ុណ្្នឹងប៉ុន្តែអ្វីដែលការពៀវាមិនបាននោះដោយសាររដ្ឋាភិបាលហ្នឹងមិនផ្ដល់ឯកសិទ្ធិឲ្យមិនផ្ដល់ទួនាទីឲ្យម្លោះហើយអត់បានការពៀហ្នឹងគឺវានៅអត់បានស្មើនឹងអត់ស្មើនឹងចំណាយពេលវេលាចោលចំណាយលុយចោលចំណាយកម្លាំងកាយចោលបងបានគ្រប់ត្រឹមតែដឹងថាហ្នឹងគេកាប់អស់ហើយណាណាដល់ហ្នឹងគេកាប់អស់ហើយតែប៉ុណ្ណាប៉ុន្តែសុទ្ធតែលោកការពៀដល់របៀបណាអត់មានប្រមូលគ្នាជុំវិញព្រៃឡង់ហ្នឹងទៅល្បាតទៅចាប់យ៉ាងណាអត់មានសុទ្ធតែមានចម្លើយអត់វាអត់មានទេបាក់តែចោលបងនោះស្មើនឹងអត់ស្មើនឹងការស្មើនឹងអត់បានការពៀប៉ុណ្ណឹងអញ្ចឹងយើងប្រៀបធៀបថាអ្នកការពារអត់អំណាចអត់ទួនាទីអត់កំភ្លើងអត់អាវុធមានតែទឹកចិត្តនៃការការពារប៉ុន្តែអ្នកដែលគេទៅបំផ្លាញនោះគេមានទាំងអាវុធណាមានទាំងបុណ្យស័ក្តិមានទាំងបព្វពួកគេចង់ប្រើណាក្រុមទុច្ចរិតបែបណាបែបណាយើងឃើញហើយកាលពីប្រហែល2ឆ្នាំមុននោះគឺថាអ្នកដែលទៅការពារព្រៃគ្នាទៅដេកការពារព្រៃមានគេលួចកាប់ផងលួចកាប់សម្លាប់មនុស្សហ្នឹងកាប់សម្លាប់អ្នកការពារព្រៃហ្នឹងផងគេទៅបាញ់លោកបាញ់លោកអីផងហើយប្រហែលថ្ងៃប្រហែលខែមុននេះគឺថាអ្នកការពារបរិស្ថានក្រុមការពារបរិស្ថានណាទៅនឹងគឺមានពួកកងកម្លាំងប្រដាប់អាវុធមិនដឹងទៅចោលព្រៃឬក៏អីប៉ុន្តែទៅលួចស្ទាក់បាញ់គ្នាផងធ្វើបាបគ្នាផងទៅបានតែចំមកចុះបើសិនជាណាគ្នាការពារបរិស្ថានទាំងអស់ហ្នឹងនាំគ្នាជួយការពារទាំងអស់ដល់យើងមើលឃើញដោយលោកឈុតវុធីវិញជាដើមបងប្អូនគិតមើលគាត់អត់មានបានអីទេគាត់គ្រាន់តែចូលរួមការពារបរិស្ថានតែប៉ុណ្្នឹងទៅធ្វើបាបគ្នាទៅកាប់គ្នាទៅសម្លាប់គ្នាចោលបងប្អូនគិតមើលយើងសោកស្ដាយប៉ុណ្ណានឹងហើយគេហៅថាការដឹកនាំដោយគ្មានគិតពីបញ្ហាជាតិខ្លួនឯងណាព្រោះអីចម្រើនពួកញោមញាតទាំងអស់ណាដែលបានចូលស្ដាប់ហ្នឹងប៉ុន្តែអត់អីទេគឺបងញោមអាចខមមិនយ៉ាងម៉េចក៏បានដែរព្រោះអាត្មាដូចថារៀងស្បើយឈឺកនតិចទៅចិត្តទៅចូលរួមនិយាយលេងបន្តទៀតទៅព្រោះនិយាយមិនជាការនេះគ្រាន់តែជាការរិះគន់ខ្លះដើម្បីដាស់តឿនក្រានរំលឹកដល់ញោមញាតយើងទាំងអស់ឲ្យមើលចូលរួមនៅក្នុងការពៀស្រឡាញ់ជាតិបណ្ដោះគំនិតនូវមនសិការជាតិរបស់ប៉ុនយើងទាំងអស់គ្នានោះដោយសារអីដោយសារថាសប្ដាហ៍នេះយើងបាត់បង់មនសិការជាតិណាបាត់បង់ការស្រឡាញ់ជាតិទៅហើយដោយសារអីដោយសារតែមនោគមបរទេសនឹងវាចូលជ្រៅពេកចូលជ្រៅពេកបងប្អូនម្ល៉េះហើយគឺថាអាការស្រឡាញ់ជាតិរបស់ពលយើងនឹងគឺវាបាត់បង់ស្ទើរតែទាំងស្រុងដោយសារអីដោយការអនុវត្តសពថ្ងៃនឹងគឺគេការពារតែអំណាចការពារតែទួលនទីហើយនឹងការពារអំពើពុករលួយតែប៉ុណ្ណឹងហើយបងប្អូនមើលឃើញទាំងអស់គ្នាអញ្ចឹងហើយដល់ពេលយើងរិះគន់យើងថាទៅគេថាយើងនឹងគឺថាកាន់ជើងគណៈបព្វប្រឆាំងកាប់មុខគេថាយើងនឹងទៅជាចង់ធ្វើ
បដិវត្តពូថាយើងនឹងទៅឯណាផ្សេងផ្សេងអញ្ចឹងទៅប្រឆាំងគេតាមពិតយើងអត់មានប្រឆាំងអីផងហ្នឹងណាយើងអត់ប្រឆាំងអីទេគឺគ្រាន់តែជាការរិះគន់មួយដើម្បីឲ្យមានការស្ថាបនាឡើងដូចជាការរិះគន់អំពីការកាប់ព្រៃឈើអញ្ចឹងណាពេលណាគេរិះគន់ខ្លាំងលោកអ៊ុនសែនលោកដាក់បទបញ្ជាឲ្យគេទៅកាពីប៉ុន្តែការពីបានតែ3ថ្ងៃ4ថ្ងៃតែប៉ុណ្ណឹងក្រោយមកទៀតមកអាអ្នកការពីទៅជាអ្នកកាប់ឈើទៅវិញអាហ្នឹងគឺក្រុមអ្នកមានអំណាចគេធ្វើអញ្ចឹងហើយបើសិនជារក្សាបើសិនជាក្រុមអ្នកការពីបានអាត្មាមើលឃើញនៅកន្លែងមួយណាជិតលេងអាច្រកតំបន់ព្រំដែនហ្នឹងគឺគេដាក់យ៉ាងម៉េចគេថាណែគេដាក់ហាមថតនៅច្រកអូយ៉ាដាវណាហាមថតពួកហាមថតរូបថតណាហ្នឹងហើយពេលដែលទៅអ្នកដែលមានកាមេរ៉ាកាមេរ៉ាស៊ីស៊ីហ្នឹងគឺគេអត់ឲ្យថតទេចុះគ្រាន់តែច្រកដែលជាច្រករបៀងមួយហើយគេគ្រាន់តែចង់ថតចូលទៅឃើញបាត់ល្មើសព្រៃឈើបាត់ល្មើសអីផ្សេងផ្សេងហើយថតអត់ឲ្យគេថតដែរហ្នឹងអញ្ចឹងបានន័យថាអ្វីដែលគេនៅលាក់បាំងគឺគេនៅតែលាក់បាំងដដែលដូច្នេះបានន័យថាគេមានគោលបំណងនៅក្នុងការបំផ្លាញអស់រលីងអញ្ចឹងហើយបើគេមានគោលបំណងនៅក្នុងការថែរក្សារហូតមកដល់សប្តាហ៍ហ្នឹងព្រៃឈើយើងមិនដឹងថាយកទៅអីអស់ទេពូអញ្ចឹងសម្បត្តិធម្មជាតិទាំងអស់នេះគឺកើតមកមានសម្រាប់តែខ្មែរយើងសម្រាប់ប្រើតែប៉ុណ្្នឹងទេប៉ុន្តែសប្តាហ៍នេះមិនធ្វើអញ្ចឹងបែរជាយកសម្ភារៈទាំងអស់ហ្នឹងយកទៅលក់ឲ្យបរទេសកាប់បំផ្លាញព្រៃឈើលក់ឲ្យបរទេសវាខុសទៅជាមួយនឹងបញ្ហាដែលសម្រាប់ការផ្ដល់គណិតការផ្ដល់ឱកាសឲ្យដើម្បីដំកើងសេដ្ឋកិច្ចជាតិខ្មែរទៅវិញនោះអាហ្នឹងវាជាបញ្ហាមួយដែលយើងមើលឃើញទាំងអស់គ្នាពីព្រោះមានដែលពលរដ្ឋខ្មែរដែលគ្នាខំស្រឡាញ់ខំចូលរួមក្នុងការការពារការថែរក្សាទាំងអស់ហ្នឹងបែរជាមិនផ្ដល់ឱកាសបែរជាមិនលើកទឹកចិត្តទេមានតែការគម្រាមកំហែងមានតែការបន្ទុចបង្អាក់ទៅវិញទៅប៉ុណ្ណឹងអានោះយើងមកឃើញរយៈកាលកន្លងមកហើយនឹងបច្ចុប្បន្នហើយប្រសិនបើរបបគ្រប់គ្រងទីក្រុងភ្នំពេញដែលនៅកាន់រហូតណាអាត្មាជឿថាគេមិនអាចធ្វើការកែទម្រង់ដើម្បីធ្វើការអភិវឌ្ឍទៅតាមគោលការណ៍ដែលគេមានទេពោះគឺមានតែអនុវត្តអំពើពុករលួយដើម្បីនឹងបំផ្លិចបំផ្លាញគៀបសង្កត់ដល់ពលរដ្ឋណាដែលហ៊ានរិះគន់ដែលហ៊ានតវ៉ាណាតែប៉ុណ្ណឹងគេធ្វើអញ្ចឹងរហូតអស់មួយជីវិតណាអស់មួយជីវិតពីព្រោះអត់អីដោយសារគេមើលឃើញនៅក្នុងទង្វើនិងទម្រង់នៃការក្រោកតវ៉ារបស់ប៉ិនពលរដ្ឋខ្មែរលែងមានពលលែងមានឱកាសលែងហ៊ាននៅក្នុងការតវ៉ាតទៅទៀតម្ល៉េះហើយ
ធ្វើឲ្យពួកគេបានចិត្តត្រង់កន្លែងហ្នឹងអញ្ចឹងពួកគេឥតមានខ្លាចអ្វីទាំងអស់អានោះយើងមើលឃើញអញ្ចឹងបងឥឡូវពីព្រោះថាឥឡូវសុទ្ធតែពលរដ្ឋខ្មែរហ៊ានក្រោកតវ៉ាដែរអត់មិនហ៊ានទេបងប្អូនមិនហ៊ានទេហេតុអីបានតែមិនហ៊ានដោយសារថាអំណាចរបស់គណៈបកប្រជាជនហ្នឹងគឺថាវាធំស្មើនឹងមហាមេឥឡូវបងប្អូនមើលឃើញកន្លងមកហើយណាកន្លងមកហើយលោកគ្រូហៅសុខុនគាត់មិនមែនជាថារាប់អានអីឬក៏ស្គាល់អាត្មាអត់ទេអាត្មាមិនពេញចិត្តនៅក្នុងទង្វើខ្លះដែលលោកបានធ្វើទេប៉ុន្តែលោកបានធ្វើការរិះកោតសរសើរសម្ដេចក្លាហោមសោកខេងណាដូច្នេះគណៈបកប្រជាជនយល់ថាលោកហៅសុខុនឬក៏លោកអ៊ុនសែនយល់ថាការលោកលើកឡើងក្រំជាការញុយញងឬក៏យកផ្ទៃក្នុងរបស់ប៉ុនគណៈបកប្រជាជនយកទៅដើម្បីនឹងលាតត្រដាងធ្វើឲ្យអ្នកដតីគេមានការចាប់អារម្មណ៍យល់ថាគណៈបកប្រជាជនបែកបាក់ផ្ទៃក្នុងទៅអញ្ចឹងត្រូវបានគេចាប់សឹកអាហ្នឹងក្រំរិះគន់មិនបានរិះគន់ជាលក្ខណៈបង្អាប់បន្តផងរិះគន់ជាលក្ខណៈប្រសើរអាយចំពោះភាគីណាដែលពួកគេស្រឡាញ់តែប៉ុណ្ណឹងហ្នឹងអញ្ចឹងអញ្ចឹងអ្នករិះគន់ទៅរទេទៀតក៏ត្រូវបានគេស្អប់ត្រូវបានគណៈបព្វជិជនឬក៏ត្រូវបានរបបគ្រប់គ្រងហ្នឹងគឺថាអឺធ្វើទុកបុកម្នេញចឹងដូចគ្នាហើយសូត្រអ្នករិះគន់ទាំងអស់ហ្នឹងចង់បានអីអត់ចង់បានអីទេចង់ឲ្យតែរបបគ្រប់គ្រងហ្នឹងមួយអនុវត្តទៅតាមគោលការណ៍ដែលមានតាមច្បាប់ដែលមានតាមអ្វីដែលលៀងបានចង់តាមអ្វីដែលមេដឹកនាំចង់ធ្វើបើមិនមែនចង់ធ្វើអំពើអាក្រក់ទេណាព្រោះមេដឹកនាំលោកហ៊ុនសែនលោកនិយាយតែរក្សាសន្តិសុខជួនរះការពីសមិទ្ធផលឯករាជ្យទាំងអស់ដែលគាត់ធ្លាប់យល់មកប៉ុណ្ណាយើងមើលឃើញថាការពៀតែអំណាចខ្លួនរបស់ប៉ុនគាត់តែប៉ុណ្ណឹងមិនមែនការពៀទូទៅឲ្យប្រជារាស្ត្រខ្មែរណាអត់មានទេពោះអញ្ចឹងបានថាបើសិនជាគេការពៀទូទៅស្រឡាញ់ជាតិទូទៅបរិស្ថាននៅទាំងអស់ណាបរិស្ថានព្រៃឈើព្រៃភ្នំនៅទាំងអស់អត់មានអាណាកាប់បានអីម្ដងទេប៉ុន្តែគេនិយាយតែមាត់តែការអនុវត្តវាមិនមែនដែលមិនបានធ្វើឲ្យការអនុវត្តហ្នឹងគឺថាប្រព្រឹត្តទៅដោយរលូនទេបានជានៅតែប្រព្រឹត្តអំពើពុលលួយនៅតែកាប់បំផ្លាញព្រៃឈើប៉ុន្តែសួរថារបបគ្រប់គ្រងនេះគឺទទួលស្គាល់ថាខ្លួនឯងមានប្រព្រឹត្តអំពើពុលលួយទេគ្រប់មន្ត្រីទាំងអស់ហ្នឹងអត់មានទេបងប្អូនណាបើសិនជាការកាប់បំផ្លាញព្រៃឈើអស់លីងហើយហ្នឹងឯងតើរបបទទួលស្គាល់ថាកាប់បំផ្លាញព្រៃឈើមួយណាទេអត់មានទេបងប្អូនអត់មានដែលចាប់បានអុកញ៉ាណាមួយយកមកដាក់ទោសឬក៏អីអត់ទាំងអស់អត់អលីងបងអញ្ចឹងបានជាយើងមើលឃើញនៅក្នុងទម្រង់ហ្នឹងវាជាទម្រង់បពួកជាទម្រង់សម្រាប់ធ្វើរកកលដើម្បីនឹងសម្លាប់ខ្មែរតែប៉ុណ្្នឹងទេ
ចឹងបានតែអ្នកដែលមើលឃើញការពិតហ៊ាននិយាយមិនបញ្ចោមិនបញ្ចើអីគេអាហ្នឹងងប់ហើយចោលគុកហើយអត់មានអីតរទៀតទេបងអាហ្នឹងអញ្ចឹងហ៎អញ្ចឹងបាននេះថាអឺក្រននៃការចូលរួមនៅក្នុងគណៈយោបល់បន្តិចបន្តួចទៅប៉ុណ្ណឹងទេញោមញាតណាហើយដោយសារពេលវេលាប៉ុណ្ណេះទៅចោះដូច្នេះសូមអរប្រគុណនិងអរគុណសូមអឺសរុបសេចក្តីឡើងវិញថារបបគ្រប់គ្រងទីក្រុងភ្នំពេញអ្នកកាប់ឈើគឺមានអំណាចណាមានតួនាទីមានទាហានមានប៉ូលីសមានកម្លាំងរីឯអ្នកចូលរួមនៅក្នុងការពារបរិស្ថានបែរជាគ្មានអាវុធនៅក្នុងដៃទេមានតែកម្លាំងចិត្តដែលស្រឡាញ់មានតែកម្លាំងកាយស្រឡាញ់ព្រៃឈើស្រឡាញ់បរិស្ថានចូលទៅការពារព្រៃឈើប៉ុន្តែគ្មានឱកាសក្នុងការពារនេះគ្រាន់តែបានទៅមើលហើយឃើញការបាត់បង់មានការសោកស្ដាយតែប៉ុណ្ណឹងប៉ុន្តែទោះបីជាយ៉ាងម៉េចក៏ដោយក៏យើងកោតសរសើរចំពោះប្រសង់ចំពោះប្រជាពលរដ្ឋយើងដែលមានទឹកចិត្តស្រឡាញ់ជាតិស្រឡាញ់មាតុភូមិហើយខំប្រឹងប្រែងទោះបីជាគ្មានអំណាចគ្មានអាវុធអីក៏ដោយក៏នាំគ្នាប្រថុយប្រឋានការពារបរិស្ថានទោះបីមិនគង់វង្សយ៉ាងណាក៏ដោយក៏ខំប្រឹងប្រែងជាងដែរអញ្ចឹងសូមការចូលរួមប៉ុណ្ណឹងឲ្យកោតសរសើរអបអរសាទរចំពោះសកម្មជនសង្ឃអីចំពោះណាបងប្អូនយើងនៅខំចូលរួមការពារសុខកលទោសដាក់ចង្ហាន់ការចំពោះការដឹកនាំរបស់ប៉ុលអ៊ុនសែនដែលបានផ្ដល់ឱកាសឲ្យជនទុច្ចរិតបានទៅកាប់បំផ្លាញព្រៃឈើបរិស្ថានគ្រប់ទីកន្លែងទាំងអស់ហ្នឹងដោយគ្មានទុកទោសដោយគ្មានទោសពៃអីទាំងអស់ដូច្នេះសូមធ្វើការថ្កោលទោសដាក់ចង្ហាន់ការអីសូមចូលរួមគំនិតយោបល់ប៉ុណ្ណឹងហើយសូមអរប្រគុណនិងអរគុណសូមជូនពរសុខភាពល្អសំណាងល្អដល់អ្នកគ្នាសូមក្រាបថ្វាយបង្គំលានិងសូមចម្រើនពរលា